បាទសួស្តីថ្ងៃសៅរ៍ទី2ខែវិច្ឆិកាឆ្នាំ2019បាទអំពីផ្កាស្វាយចន្ទីបាទហើយនឹងទ្រីបបាទឬក៏សម្មាផ្កាស្វាយបាទនេះខ្ញុំសូមបង្ហាញជាក់ស្ដែងអំពីសម្មាផ្កាស្វាយបាទនៅលើផ្កាស្វាយចន្ទីនេះបាទហើយយើងមើលតែនឹងផ្លែជីគឺយើងមើលអត់ឃើញទេបាទតើយើងពិនិត្យឲ្យបានច្បាស់មែនទេបាទយើងឃើញថាអានៅក្នុងផ្កាស្វាយហ្នឹងវានឹងរងបញ្ហាស្មៅច្រើនយ៉ាងណាបាទបាទនេះផ្កាស្វាយចាំមើលយើងរកមើលស្មៅទាំងអស់គ្នាបាទបាទនេះស្មៅដែលក្បាលវាពណ៌លឿងខ្លួនវាពណ៌ខ្មៅហ្នឹងបាទហ្នឹងជាស្មៅហើយបាទតូចមែនទែនយើងពិបាកក្នុងការផលិតណាស់បាទមើលវាបាននៅខាងក្នុងហ្នឹងពេលដែលផ្កាវាចាប់ដើមចេញមកគឺវាចូលទៅក្នុងហ្នឹងតែម្ដងបាទអានេះហើយគឺជាសម្រាប់ការស្វាយបាទយើងពិបាកក្នុងការផលិតមែនទែនដោយសារវាតូចពេកបាទនៅខាងភូមិសន្តិចឃុំដងក្តាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមអាចិនទីដែលចេញផ្កាមុនគេគឺអាចនឹងរងបញ្ហាស្មាលមុនគេបាទនេះស្មាលនៅក្នុងតូមកានេះក៏មានសម្មាដែរបាទនេះចេញមកហើយអើវាចូលទៅតិចចញ្ជក់យកអាក្បាលរុយដែលវានៅខាងក្នុងហ្នឹងធ្វើក្បាលរុយខ្មៅបាទខូចតែម្ដងបាទគឺជាពពួកសម្មាហើយនៅក្នុងដំណាក់កាលស្វាយចន្ទីចេញផ្កាច្រើនខាងមុខបាទនឹងជួបប្រទះនៅបញ្ហាសត្វល្អិតទាំងនេះបាទអញ្ចឹងយើងស្គាល់ទាំងអស់គ្នាហើយបាទហើយត្រៀមក្នុងការកម្ចាត់វាបាទសូមអរគុណសម្រាប់ការតាមដានវីដេអូផេកបញ្ហាសត្វល្អិតនិងជំងឺលើដំណាំចន្ទីបាទសូមអរគុណ